គេភ្ជួរហើយពួកនឹងរៀបដាំពោតទៅនឹងដីអូយការពោតគេដល់កហើយហ្នឹងឯងដល់ពោតទៅកាច់ស្នៀតពោតស្អីអាទិញគេឬក៏អីលួយចៃលួយគេអមចាំឃើញតែលួយកាច់ស៊ីស៊ីគេថាអីមកដាច់ទៅភ្នែកសំសិនណានេះមើលទៅលោកនេះសពនេះ